មអញ្ចឹងបពុតតាបរិណិព្វានទៅលែងកើតទៀតហើយដល់ពេលទី3សមតិមរណៈស្លាប់ដោយសន្មត់អញ្ចឹងសត្វសត្វស្លាប់ដោយសន្មត់ដូចម្ដេចទៅហៅថាសន្មត់គេសន្មត់ទៅសត្វនឹងស្លាប់ទៅប្រកាសជាកើតទៀតហើយប៉ុន្តែមិនដឹងទៅជាអ្វីអ្វីទៅយើងអត់ដឹងទេអញ្ចឹងបើបាសិកាមិនស៊ីហៀបហ្នឹងប្រកាសជាកើតទៀតហើយអញ្ចឹងយើងសន្មត់ទៅគាត់ស្លាប់ហើយពេលហ្នឹងអានេះจะធំទៅបាត់ហើយប៉ុន្តែសួរទៅគាត់កើតទៅទីកន្លែងណាទៀតយើងអត់ដឹងទេតែញោមមានដឹងឯណាអត់ដឹងទោះបីជាអាត្មាក៏មិនដឹងទោះបីជាលោកអាចារ្យមកចាំរហូតទៅដល់ពីថ្ងៃអនិច្ចធម៌ដល់ថ្ងៃទី6ក៏មិនទាន់ដឹងអញ្ចឹងបើយើងអត់ដឹងតែគាត់កើតទៅទីណាតែយើងមានកម្មវិធីអីត្រូវប្រពធ្វើបុណ្យព្រះសម្មាសម្ពុទ្ធព្រះសយាមភូដែលយើងព្រះអង្គបានបញ្ជាក់ទៅធ្វើធ្វើបុណ្យតក្កណានុបទានកម្មតក្កណានុបទានកម្មនេះមិនមែនយើងចេះតែធ្វើធ្វើទៅទេធ្វើមានហេតុផលរបស់គេឲ្យច្បាស់លាស់គុំធ្វើឲ្យមានហេតុផលឲ្យច្បាស់លាស់អញ្ចឹងសត្វស្លាប់ទៅនៅសល់អ្វីជាកត្តាសំខាន់បំផុតនៅក្នុងអយកាសោតលោកបានបញ្ជាក់ថារូបាំងចិរតិមច្ចានាងនាមកោតាំងចិរតិរីរូបនៃសពសត្វមានវិបត្តិចាស់ក្រំគ្រារីឯនាមកោតាអច្ចរិយដូចរូបឡើយអញ្ចឹងញាតិញោមគិតមើលរីរូបនៃសពសត្វមានវិបត្តិចាស់ក្រំគ្រារីឯនាមកោតាអច្ចរិយដូចរូបឡើយអញ្ចឹងមានន័យថាដូចម្ដេចមានន័យថារូបរបស់បាសិកាមិនស៊ីហៀបនឹងក្រំគ្រាចាប់ពីបជនអាយុ1ឆ្នាំក្តីក៏កើតកំណើតក្នុងអតក្តីរស់រានមានជីវិតដល់មានក្រុមគ្រួសារដល់ខ្លាយទៅជាអ្នកម្ដាយលោកឪពុកគេខ្លាយទៅជាតាគេប៉ុន្តែរូបរបស់គាត់មកដល់ពេលនេះបាត់បង់ហើយលើលោកនេះអត់កូនចៅអត់ឃើញរូបទៀតទេប៉ះលែងបានហើយនៅសល់តែរូបថតអញ្ចឹងរូបពិតប្រកបហ្នឹងប៉ះលែងបានហើយអញ្ចឹងរីរូបនៃសពសត្វមានវិបត្តិចាស់ក្រំគ្រារូបទាំងអស់សពសត្វទាំងអស់សុទ្ធតែក្រំគ្រាទាំងអស់គ្នាមិនថារូបញោមរូបអាត្មាទេសុទ្ធតែក្រំគ្រាមិនថារូបលោកអាចារ្យទេក្រំគ្រាទាំងអស់គ្នាហ្នឹងក្រំគ្រាទាំងអស់គ្នាហ្នឹងអញ្ចឹងរូបហ្នឹងតែងតែក្រំគ្រាបាត់បង់អ្វីដែលមិនចេះក្រំគ្រានាមកោតាំងអ្នកជារតិគេឈ្មោះមិនចេះក្រំគ្រាទេញោមពុទ្ធបរិស័ទគេឈ្មោះគឺអ្វីគឺកតញ្ញូកតញ្ញូអាចារ្យអ្នករូបគេឲ្យបានតលោកអាចារ្យ ពីរដង លោកអាចារ្យរូបឲ្យបានត ពីរដង ឲ្យពីរដងដល់ពេលអ្នកស្លាប់ ស្លាប់ឲ្យដល់3ដង ឲ្យដល់3ដងតែលោកអាចារ្យយោអាចារ្យតឲ្យចេះអញ្ចឹងបានដឹកនាំកម្មវិធីវាត្រូវអ្នករស់គេឲ្យពីរដងឬក៏ពីរតបំណពីរដងយ៉ាងម៉េចឧទាហរណ៍ថាញោមណាមិនឧទាហរណ៍ទេញោមឧបាសកអឺឧបាសកឧសៀនតែគាត់មានបជនរស់នៅឡើយដល់ពេលកូនចៅចង់ឲ្យគាត់ប្រសាកើតត្រូវធ្វើម៉េចដុសបាយមកដាក់មកថាសមកកូនចៅមកតដល់ពេលយកទៅជូនគាត់មកតទៀតទៅជាពីរតដល់ពេលជូនគាត់ទៅគាត់ប្រសាកើតទេអត់ហើយយកគាត់ប្រសាកើតអត់កើតអត់កើតអញ្ចឹងយើងឲ្យអ្នកនៅរស់ឲ្យពីរតប៉ុន្តែយើងឲ្យអ្នកអនិច្ចធម៌ទៅវិញឲ្យទៅដល់បាសិកាមិនស៊ីហៀបទៅវិញឲ្យប្រមាណតតាំងគាត់ហូបកើតតាំងគាត់ទទួលកើតបីតនៅចំណុចនេះតែញោមចង់បានដឹងថាអ្នកស្លាប់ទៅពិបាកនឹងឲ្យណាស់ឲ្យមិនស្រួលហូបមិនបានទៀតអត់ដឹងទៅហូបបានទៀត ដើរ តែយើងឲ្យមិនស្រួលគឺអត់ដល់ទៀតហើយបើអ្នកនៅរស់ដល់ម្ដងយើងនៅមើលមកឃើញមើលរូបរបស់គាត់ឃើញទៅដល់ពេលខ្លះយើងជូនក៏ដូចជូនគាត់ទៅបញ្ចុកគាត់ចឹងទៅយើងអាចឃើញគាត់តែអ្នកអនិច្ចធម៌ទៅតែយើងលុះបញ្ចុកគាត់កើតទេអត់ក៏អត់កើតទេមិនចឹងហីឲ្យបីតតទី1គឺកូនចៅត្រូវតែឧទ្ទិស តកណយៈទាយកាណាឧទ្ទិសេនៈកូនចៅទាំងអស់តែមានឈ្មោះនៅក្នុងប្រូក្រាមនេះទី1ត្រូវឧទ្ទិស អ៊ីទាំងណូញាតៃនឹងហៅតៃទី2សង្កហំហិសុបតតិតាតម្កល់សុខក្នុងប្រសងតម្កល់សុខក្នុងប្រសងយ៉ាងម៉េចប្រសងលោក